ជាដំបូងសូមគោរពលោកគ្រូនាយកលោកគ្រូអ្នកគ្រូជាទីគោរពខ្ញុំបាទឈ្មោះលក្ខភត្រារៀនថ្នាក់ទី3កថ្ងៃនេះខ្ញុំនឹងអានអត្ថបទមួយមានចំណងជើងថារមនីរមនីឋានគិរីរម្យគិរីរម្យជារមណីយដ្ឋានមួយស្ថិតនៅក្នុងភូមិត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបើគេធ្វើដំណើរតាមផ្លូវជាតិលេខ4ហួសពីទីរួមខេត្តបន្តិចគេនឹងឃើញភ្នំមួយលាសន្ធឹងខាងស្ដាំដៃគួរគឺជួរភ្នំគិរីរម្យកាលណាគេធ្វើដំណើរដល់ផ្សារត្រែងត្រយឹងគេឃើញផ្លូវមួយឆ្ពោះទៅកាត់ខ្នងភ្នំនៅអំសងខាផ្លូវមានចំការស្វាយខៀវក្រូចធ្លុំអូភ្នំពេញរាជជាដើមអាស្រ័យទីនោះមានអាកាសធាតុត្រជាក់ទៅធ្វើឲ្យដំណាំស្រស់ដល់លូតលឿល្អក្លាយជាឧទាឧទាមួយយ៉ាងខៀវស្រងាត់មិនតែប៉ុណ្ណោះទីនោះមានភូមិគ្រឹះរបស់ប្រជាជនផ្ទះសំណាក់នឹងមានវត្តយ៉ាងល្អប្រណីសម្រាប់ពុទ្ធសាសនិងជនបាប្រាអត់ពិធីបន់តាមប្រពៃពុទ្ធសាសនាទៀតផងនៅពេលគេបន្តដំណើរទៅមុខគេឮសូរសន្ធឹកទឹកហូរគួរឲ្យចង់ងូតណាស់នៅសងខាងអូមមានកន្លែងលក់អាហាររបស់សម្រាប់លំអងផ្ទះនិងឱសថបុរាណទៀតផងទេសចរទាំងឡាយដែលបានមកកំសាន្តនៅទីនោះតែមានអារម្មណ៍ដិតជាប់នឹងទេសភាពដល់ស្រស់ប្រការជានិច្ចសូមអរគុណ។